Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala ashrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah.ជាថ្ងៃនេះយើងចូលដល់មេរៀននិយាយអំពីប្រការដែលនាំឲ្យខូចទឹកសម្បះយ៉ាងយើងឃើញថាតើតើនឹងការយកទឹកសម្បះយ៉ាងនេះអ្វីដែលសំខាន់សម្រាប់អ្នករៀនទី1ធ្វើម៉េចឲ្យយកទឹកសម្បះយ៉ាងឲ្យគ្រប់ជ្រុងជ្រោយសពគ្រប់តាមអ្វីដែលច្បាប់បានណែនាំហើយហើយយើងទៅរៀនប្រការដែលមិននាំឲ្យខូចអានឹងពេលនេះទឹកសម្បះយ៉ាងរបស់យើងគង់វងហើយចឹងមានន័យថាចាត់ទុកថាការរៀនដែលតើតើនឹងការខូចទឹកសម្បះយ៉ាងនេះជាមេរៀនមួយសំខាន់ក្នុងចំណោមបណ្ដាមេរៀនដែលតកតនការយទុសម្បះយ៉ាងមីនឹងបានឃើញការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមដែលភ្ជាប់មកជាមួយនឹងផោះតាងដែលថាប្រការណាខ្លះដែលនាំមកខូចទឹកសម្បះយ៉ាងដែលយើងមានហើយចឹងនៅក្នុងឯកសារនេះលិនលើកយកប្រមាណចំណុចដែលអ៊ុលម៉ាបានលើកឡើងប៉ុន្តែនៅចំណុចមួយទៀតដែលសំខាន់ដែលមានការជជែកគ្នានៅស្រុកយើងច្រើនក៏ដូចជាអ្នកដែលយទុសម្បះយ៉ាងនោះដែលថាមួយថាខូចមួយថាមិនខូចណានោះគឺរឿងប៉ះស្ត្រីភេទតែខូចទឹកសម្បះយ៉ាងឬក៏អត់នេះគឺជារឿងដែលពាក់ព័ន្ធនឹងអ៊ីបាដាតមួយដែរហើយវាជារឿងមួយដែលមនុស្សប្រកាន់ថាមួយថាខូចមួយថាមិនខូចអញ្ចឹងមិនសាឡាស់នេះគឺលិនទុកដោយឡែកលិនទុកដោយឡែកមានន័យថាអត់ចូលក្នុងឯកសារនេះទេប៉ុន្តែចាំលិនរៀបចំឯកសារហើយបញ្ចប់ភ្ជាប់មកជាមួយផោះតាងដើម្បីឲ្យមីហើយដើម្បីទុកជាឯកសារចំណុចនេះគឺចំណុចទី6នៅក្នុងមេរៀនរបស់យើងនេះគឺតើតើនឹងប្រការដែលនាំឲ្យខូចទឹកសម្បះយ៉ាងអញ្ចឹងកាលណាយើងជួបប្រការណាមួយក្នុងចំណោមប្រការដែលរៀបរាប់ខាងក្រោមនេះទឹកសម្បះយ៉ាងដែលយើងមាននេះគឺខូចហើយមានន័យថាมันគង់ទេប៉ុន្តែបើសិនជាប្រការនោះខុសពីអ្វីដែលមានការលើកឡើងនេះត្រូវគិតថាទឹកសម្បះយ៉ាងរបស់យើងនឹងអត់ខូចទេណាមិញណាកន្លែងនេះសំខាន់ទី1អ្វីដែលចេញពីផ្លូវបន្តទាំងពីរមានន័យថាចេញតាមផ្លូវបន្ទោបងតូចឬក៏ផ្លូវបន្ទោធំនឹងអ្វីដែលចេញដូចជាអីទឹកនោមលាមកជំងឺឬក៏ខ្យល់នឹងតិចក្តីច្រើនក្តីឲ្យតែមានផុតផ្លូវបន្ទោបងទាំងពីរគឺខូចឲ្យទឹកសម្បាចុះប្រសិនបើយើងត្រឹមតែសង្ស័យតើវានៅក្នុងវាអត់តន់ចេញមកក្រៅទេអ្នកខ្លះគាត់នៅមានការមានអារម្មណ៍មួយថាហាក់បីដូចជាមានអ្វីមួយចេញមកតាមផ្លូវបន្ទោបងក៏ប៉ុន្តែធាតុពិតរបស់វាគាត់អត់បានឃើញទេអញ្ចឹងហូកុំវាមិនទាន់ចាត់ទុកជាការចាត់ទុកថាជាការខូចទឹកសម្បះយ៉ាងទេលុះត្រាតែយើងឃើញច្បាស់ឬក៏មានសញ្ញាសម្គាល់យ៉ាងច្បាស់បានយើងចាត់ទុកថាជាការខូចទឹកសម្បះយ៉ាងកន្លែងនេះដើម្បីណាជានៅក្នុងឯកសាររបស់មីគឺមានការរៀបរាប់មានទឹកនោមលាមកអីប៉ុន្តែនិយាយជារួមមកគ្លេអូឡាម៉ាបានឯកភាពគ្នាថារាល់អ្វីក៏ដោយដែលចេញពីផ្លូវបន្ទោបងទាំងពីរនេះគឺខូចទឹកសម្បះយ៉ាងទាំងអស់តើនេះមីឧទាហរណ៍សូមពីអល់ឡោះកុំឲ្យកើតមានឧទាហរណ៍ថាអ្នកខ្លះគឺមានចេញមកមិនមែនអ្វីដែលយើងរៀបរាប់នៅក្នុងឯកសារនេះឧទាហរណ៍ថាថ្មទៅចេញមកបច្ច័យដន់ណាអានេះក៏ខូចទឹកសម្បះយ៉ាងដែរចង់និយាយអញ្ចឹងណារាល់អ្វីទាំងអស់ដែលចេញផុតផ្លូវបន្ទោបងទាំងពីរហ្នឹងទោះបីជាសំណើមក្តីឬក៏ជារបស់រឹងក្តីបើចេញមកផុតគឺខូចឲ្យទឹកសម្បះយ៉ាងក
ាលណាយើងមានទឹកសម្រាប់យ៉ាងហើយណាអញ្ចឹងជួយអ្នកចាំចំណុចនេះទាំងអស់គ្នាហើយប្រសិនបើយើងនៅកំពុងសម្រាប់យ៉ាងខូចទឹកសម្រាប់យ៉ាងសម្រាប់យ៉ាងបើយើងខូចហើយអូតូបន្តិចមកគឺខូចហើយជានៅក្នុងនេះគឺមានការយោងដោយបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដែលយើងបានរំលឹកគ្នាកាលពីមេរៀនមុនហើយអល់ឡោះបានរំលឹកថាអូយ៉ាអាហាឌុមមីងគុំមីណាហ្គាអ៊ីតមានន័យថាក្នុងប្រការដែលអ្នកឯងត្រូវយកទៅសម្ប័យយ៉ាងហ្នឹងគឺបើសិនជាអ្នកណាម្នាក់ក្នុងចំណោមពួកអ្នកទាំងអស់គ្នាហ្នឹងគឺគាត់បន្ទោបងធម្មតាកាលណាគាត់មានទឹកសម្ប័យយ៉ាងហើយគាត់ទៅបន្ទោបងគឺខូចហើយទឹកសម្ប័យយ៉ាងរបស់គាត់បើនេះមិនទេឡើយនេះណាខូចហើយមិនអាយថាទេទឹកសម្ប័យយ៉ាងបលិនយកហើយបិលិនទៅបាត់ជើងហើយថាបើថាបាត់ជើងហើយមានចេញមកហើយគឺខូចហើយទឹកសម្ប័យយ៉ាងរបស់យើងត្រូវតែទៅយកឡើងវិញបើចុះសម្ប័យយ៉ាងអត់សាសទេចំណុចទី1ក្នុងនោះគឺមានហាទេសរបស់នប៊ីផងដែរដែលបង្ហាញថាឡាយ៉ាកបលុលឡោះសាឡាតានសាឡាតាហាឌីគុំអ៊ីザអះដាសាហត្តាយតវដអមានន័យថាបុគ្គលណាហើយដែលគាត់អត់មានទឹកសម្បាយ៉ាងគឺអល់ឡោះអត់ទទួលយកសម្បាយ៉ាងរបស់គាត់នោះទេណាលុះត្រាតែគាត់យកទឹកសម្បាយ៉ាងសិនអញ្ចឹងការដែលខូចទឹកសម្បាយ៉ាងវាយិបត្រូវតែយកទឹកសម្បាយ៉ាងដើម្បីទៅសម្បាយ៉ាងมันអាចថាខូចទឹកសម្បាយ៉ាងហើយហើយបែរទៅទៅសម្ភៃយ៉ាងទាំងអត់មានទៅសម្ភៃយ៉ាងសម្ភៃយ៉ាងនឹងអត់សះទេឧទាហរណ៍មួយថាចុះប្រសិនបើបុគ្គលនឹងគាត់ខូចទៅសម្ភៃយ៉ាងហើយប៉ុន្តែគាត់នៅតែបន្តសម្ភៃយ៉ាងតើគាត់មានបាបកម្មអត់និយាយថាទុសាឬក៏អត់គឺទុសាมันអាចយកទស្សនៈមួយឬក៏ការគិតឃើញមួយថាលិនសម្ភៃយ៉ាងសម្ភៃយ៉ាងទៅបើអត់សះទេអល់ឡោះមិនទទួលយកក៏ហីទៅអត់ទេអ៊ីស្លាមកាលណាមិនជ្រះស្អាតកុំសម្ភៃយ៉ាងគណៈខ្លះយ៉ាងម៉េចបានជាលិលើកឡើងចំណុចនេះដោយសារពេលដែលជាសម្ភៃយ៉ាងបរិយមអះបើមីមីខ្លះចូលរួមតតខ្លះគឺគាត់ដឹងហើយកតាបកិច្ចរបស់គាត់សម្ភៃយ៉ាងបរិយមអះហើយដែលជាពិសេសមីមីសម្ភៃយ៉ាងខែរ៉មដុនគឺសម្ភៃយ៉ាងតរវេះដល់ទៅពេលខ្លះអ្នកខ្លះខុយទៅសម្ភៃយ៉ាងអត់ទៅយកទៅសម្ភៃយ៉ាងទី1អ្នកខ្លះក៏អត់ដឹងថាខុយទៅសម្ភៃយ៉ាងសម្ភៃយ៉ាងអត់បានហើយអ្នកខ្លះមួយទៀតនិយាយអស់តែអ្នកខ្លះគាត់ខ្មាស់គេគាត់ថាងប់ហើយទៅយកទៅសម្ភៃយ៉ាងហើយឥឡូវមកខុយទៀតម្ល៉េះមិនហ៊ានចេញពីវងទេនៅជាមួយគេសម្ភៃយ៉ាងដូចគេតែឯងទៅទុសាអត់ទេទុសាអត់បានទេតោះនេះសម្ភៃយ៉ាងនឹងអត់សះហើយទុសាទៀតឃើញទេមិនអាចទេពួកយើងសម្ភៃយ៉ាងគោរពអល់ឡោះក្នុងពេលដែលយើងអត់ជ្រះស្អាតមិនអាចយកការគោរពអល់ឡោះជាម្ចាស់បានទេហាទេនប៊ីមួយបានបញ្ជាក់ចំណុចដែលថាយើងសង្ស័យណាហាទេខាងក្រោមនេះដែលនប៊ីបញ្ជាក់ថាហ្វាឡាយ៉ានសារីហ្វូហាតាយស្មាអាសោតានអូយ៉ាយីឌូរីហាមានន័យថាបរោះម្នាក់គាត់សួរនប៊ីយើងថាយ៉ារ៉ាស៊ូលឡោះពេលខ្លះលិនមានអារម្មណ៍ថាក្នុងពោះបលិនវាកោវាអីចឹងណាធម្មតាសុខភាពពេលខ្លះវាប្រែប្រួលហើយគាត់កំពុងសម្ភៃយ៉ាងតែគាត់ត្រូវបញ្ឈប់ដើម្បីបន្តដើម្បីទៅយកទៅសម្ភៃយ៉ាងឬយ៉ាងម៉េចចឹងនប៊ីលោកឆ្លើយថាកុំអាលឲ្យវាចេញពីកន្លែងសម្ភៃយ៉ាងមានន័យកុំអាលឲ្យវាចេញនៀតចេញសម្ភៃយ៉ាងបញ្ឈប់សម្ភៃយ៉ាងសិនលុះត្រាតែវាលឺសំឡេងឬក៏ធំក្លិនចឹងចង់និយាយថាវាតល់តែច្បាស់ច្បាស់យ៉ាងម៉េចឬសំឡេងចង់យើងបើគាត់ដើរខ្យល់គាត់ឮសំឡេងខ្លួនឯងឬក៏គាត់ធំក្លិនថាអូមានគាត់ដើរខ្យល់ហើយអញ្ចឹងគាត់ខូចហើយទៅសម្ភៃយ៉ាងបើមិនច្បាស់អញ្ចឹងទេកុំបញ្ឈប់សម្ភៃយ៉ាងឲ្យសោះគឺត្រូវតែបន្តសម្ភៃយ៉ាងអញ្ចឹងនេះគឺជាប្រការដែលនាំឲ្យខូចទឹកសម្ភៃយ៉ាងចំណុចទី1ចំណុចទី2ការចេញគំរងពីខ្លួនប្រានក្រៅពីផ្លូវបន្ទោបងទាំងពីរអំបញ្ញមិញយើងនិយាយថាអ្វីដែលចេញពីផ្លូវបន្ទោបងចុះអានេះនិយាយអំពីណាយេសដែលវាហូរចេញពីបណ្ដានរបស់យើងដែលជាអ្នកសម្ភៃយ៉ាងនេះក្រៅពីផ្លូវបន្ទោបងទាំងពីរឃើញទេបើគម្រងនោះជាទឹកនោមឧទាហរណ៍យើងណាឬលាមក
គឺត្រូវខូចទឹកសម្បេះយ៉ាងហើយដោយសារតែវាចូលទៅក្នុងផោះតាងកន្លងមកតែបើវាផ្សែងបើវាផ្សែងពីគម្រងទាំងពីរនេះដូចជាឈាមឬកំអួតបើវាច្រើននោះក៏ជាការប្រសើរគួរយកទឹកសម្បេះយ៉ាងផ្ទុយទៅវិញបើវាតិចតួចគឺមិនចាំបាច់យកទឹកសម្បេះយ៉ាងឡើយកន្លែងនេះគឺចង់សម្ដៅទៅលើថាឧទាហរណ៍ណាខ្លះលបួសឧទាហរណ៍ណាខ្លះគេសុងដើម្បីដាក់សុងទឹកនោមអីអញ្ចឹងនៅក្នុងនេះចំណែកគឺនិយាយថាបើសិនជារបស់ដែលចេញពីក្រៅពីផ្លូវបន្ទោបងទាំងពីរនោះជានាយេសដែលជាលាមកឬក៏ជាទឹកនោមអានឹងដឹងតែខូចហើយទឹកសម្បេះយ៉ាងរបស់យើងចាំនិយាយអញ្ចឹងណាបើតែបើសិនជាក្រៅពីនោះឧទាហរណ៍ឈាមឬក៏ខ្ទុះដែលហូរចេញពីជំងឺក្នុងខ្លួននេះបើវាច្រើនអានេះខូចទឹកសម្បេះយ៉ាងណាចុះបើសិនជាវាហូរជួនកាលវាគ្រាន់តែជាទឹកថ្លាថ្លាឬក៏អ្នកខ្លះដាក់សុងមែនក៏ប៉ុន្តែរបួសគាត់វាជាទៅហើយគាត់ថាជាសំណើមសំណើមពេកផ្សេងក្រៅពីឈាមលាមកអីហ្នឹងហើយវាតិចតួចអាហ្នឹងអូឡាម៉ាខ្លះថាមិនខូចទឹកសម្បេះយ៉ាងទេចំណុចនេះមីក៏ប្រកាសជាមានសំណួរថាអញ្ចឹងអ្នកដែលគាត់សុងណាគាត់ដាក់សុងអាជំងឺនឹងរហូតនេះតើគាត់អត់បាច់សម្បេះយ៉ាងឬយ៉ាងម៉េចអត់ទេហូកុំវាបើយឹបត្រូវសម្បេះយ៉ាងអញ្ចឹងមីប្រកាសជាឆ្ងល់ទៀតថាចុះបើសម្បេះយ៉ាងបើថាខូចទឹកសម្បេះយ៉ាងហើយធ្វើម៉េចសម្បេះយ៉ាងកើតសម្រាប់សមាសភាពប្រភេទនេះដែលគាត់ជួបជំងឺអញ្ចឹងណាហូកុំមកវាអត់ឡោះមកអានពុតឲ្យប៉ុន្តែត្រង់សម្បេះយ៉ាងបើយឹបត្រូវតែសម្បេះយ៉ាងมันអាចរំលងបានទេអញ្ចឹងមានន័យថាដល់ម៉ោងគាត់អាហោនៅតែហោចាស់តែយើងយកទៅសម្បេះយ៉ាងធម្មតាសម្បេះយ៉ាងយកហើយទៅសម្បេះយ៉ាងចាស់ទោះបីជាកំពុងសម្បេះយ៉ាងនឹងអាឈាមឬក៏លាមកអីដូចជាប្រការដែលនាំឲ្យខូចទៅសម្បេះយ៉ាងបាញ់មិញនេះវាហោមកក៏ដោយក៏យើងនៅតែសម្បេះយ៉ាងហើយសម្បេះយ៉ាងនេះគឺសះត្រឹមត្រូវអត់មានហូកុំវាត្រូវបញ្ចប់សម្បេះយ៉ាងទេកន្លែងនេះលិនសុំចេញពីប្រធានបទបន្តិចដោយសារសង្កេតឃើញជាស្ដែងថាពេលខ្លះពេលដែលយើងឃើញថាបងប្អូនរបស់យើងពូមួយស្លាមរបស់យើងក៏ចូលពេទ្យណាគឺអ្វីដែលចម្លែកគឺកាលណាគាត់ចូលពេទ្យដេកពេទ្យគឺគាត់ឈប់សម្បះយ៉ាងមកអត់បានទេយ៉ានេះជាចម្លែកជារឿងមួយចម្លែកណាសម្បះយ៉ាងនឹងកតបកិច្ចរហូតលុះត្រាតែឲ្យតែយើងនៅមានគេហៅថាមានអកលមានស្មារតីមានការចងចាំណាអានឹងវាយឹបលើយើងត្រូវតែសម្បះយ៉ាងជារឿងរហូតមិនអាចបានទេมันអាចឈប់បានទេសម្បះយ៉ាងអីណាអញ្ចឹងបើសិនជាមីជួបທາງឥឡូវទៅសិរាស់បងប្អូនរបស់យើងដែលជាអ្នកឈឺនៅពេទ្យឧទាហរណ៍ណាឧទាហរណ៍គាត់ឈឺនៅពេទ្យគេទៅសិរាស់អញ្ចឹងយើងមកឃើញថាគាត់មានចំណុចនេះគាត់អាចបានសម្បះយ៉ាងឬក៏សង្ស័យយើងរំលឹកគាត់ទៅថាមីឬក៏បងឬក៏ប្អូនកុំភ្លេចរឿងសម្បះយ៉ាងហើយការយកទឹកសម្បះយ៉ាងរបស់អ្នកដែលឈឺនេះទោះបីដៃរបស់គាត់ជាប់សរោមក៏ដោយពោះរបស់គាត់ឬក៏កន្លែងណាមួយនៃបន្ទានរបស់គាត់ត្រូវបានគេសុងដើម្បីបង្ហូរទឹកលាមកទឹកនោមដោយសារជំងឺរបស់គាត់ក៏ដោយគឺគាត់យកទឹកសម្បះយ៉ាងទៅហើយគាត់សម្បះយ៉ាងចាស់ទោះបីជានៅតែមកក៏ត្រូវតែសះដែរសម្បះយ៉ាងហ្នឹងរឿងឈប់សម្បះយ៉ាងអត់បានទេលុះត្រាតែអត់បាត់ស្មារតីស្លាប់មកអាហ្នឹងជារឿងមួយផ្សេងអាហ្នឹងអត់មានហូកុំសម្បះយ៉ាងទេរួចខ្លួនមកអញ្ចឹងកន្លែងនេះបានជាលិនចង់រំលឹកកន្លែងនេះដើម្បីឲ្យមីជួយបន្តគ្នានេះគឺដើម្បីអីដោយសារយើងឃើញថាបងប្អូនយើងឲ្យតែចូលប៉ែតគឺអ្នកខ្លះអត់ឈឺធ្ងន់មកណាគាត់តែចូលទៅឲ្យតែឈឺបេះដូងបើអីទៅអាចដេកបានសងំបានគាត់តែប៉ែតមិនទាន់ឲ្យចេញទេណាក៏លេងសប្បាយយ៉ាងហើយកតបកិច្ចរបស់យើងអត់ដូចនេះទេគឺត្រូវតែយកចិត្តទុកដាក់ចំពោះរឿងសប្បាយយ៉ាងលើឧទាហរណ៍មួយទៀតថាប្រសិនបើក្នុងករណីដែល
បុគ្គលណាម្នាក់ដែលគាត់លែងសម្ពះយ៉ាងដោយសារគាត់ដេកពេកគាត់ស្រាប់តែអល់ឡោះក៏ទៅក៏ទៅឲ្យគាត់ទទួលមរណភាពទៅពេលដែលគាត់នៅក្នុងពេលហ្នឹងហើយគាត់ខានសម្ពះយ៉ាងធ្វើម៉េចធ្ងន់ធ្ងរណាស់មិនមែនស្រាលទេជួនកាលអ៊ីបាដាតដែលយើងខំធ្វើពីណាពីណីមកនេះវាល្អហើយដល់តែមកដល់ចន្លោះក្រោយបន្តិចវាបែរទៅជារឿងមួយយើងធ្វើប្រហែលឃើញហ្មងណាប្រយ័ត្នតែកន្លែងហ្នឹងណាចឹងប្រយ័ត្ននេះគឺរំលឹកសម្រាប់ទាំងអស់គ្នាទាំងខ្លួនខ្លួនលិនក៏ដូចជាមីផងដែរទាំងអស់គ្នាគឺយើងត្រង់ប្រុងប្រយ័ត្នបំផុតនឹងសម្ប័យយ៉ាងនេះគឺมันអាចរំលងបានទេអាហ្នឹងយើងនិយាយអ្នកដែលសម្ប័យយ៉ាងជាប់ហើយគាត់ធ្វើប្រហែលតែពេលដែលគាត់ចូលពេទ្យចុះបើយើងវល់ទៅរកអ្នកដែលអត់សម្ប័យយ៉ាងសោះអ្នកខ្លះស្ទើរតែចូលគូវត់ទៅវិញហើយមិនទាន់បានមកបកទូផងនេះគឺជាការសោកស្ដាយព្រោះកតាបកិច្ចសម្ប័យយ៉ាងនេះជាកតាបកិច្ចរបស់យើងយើងទាំងអស់គ្នាយ៉ាចំណុចនេះណាចឹងយើងវល់ទៅវិញទៅលើមេរៀនរបស់យើងវិញថាប្រសិនបើវានៅមានចេញអ្វីបន្តិចបន្តួចដែលវាមិនមែនជានិយាយទេគឺអត់ខូចទេទឹកសម្បាយ៉ាងរបស់យើងតែផ្ទុយទៅវិញប្រសិនបើវាច្រើនហើយជាឈាមទៅជាលាមកទឹកនោមអានឹងខូចឲ្យទឹកសម្បាយ៉ាងរបស់យើងមានន័យថាយើងអាចណែសម្បាយ៉ាងដោយយកទឹកសម្បាយ៉ាងថ្មីមកវិញមកអានឹងគឺចាំបាច់ត្រូវតែធ្វើដូចនេះឯងទី3ប្រការទី3ដែលនាំមកខូចទឹកសម្បាយ៉ាងគឺការបាត់បង់ស្មារតីឬការសន្លប់ឬក៏ដេកលងលក់ពាក្យថាបាត់បង់ស្មារតីកន្លែងនេះយើងដឹងហើយថាពេលខ្លះអ្នកខ្លះអូថាយកទៅសម្បាយ៉ាងសម្បាយ៉ាងសុខហើយគាត់រក្សាទឹកសម្បាយ៉ាងរបស់គាត់ដើម្បីសម្បាយ៉ាងអសារទៀតក៏ប៉ុន្តែវាចៃដន្យក៏សន្លប់មួយភ្លែតសូម្បីមួយនាទីក៏ដល់2នាទីក៏បាត់ស្មារតីរបៀបហ្នឹងណាខូចឲ្យទឹកសម្បាយ៉ាងខូចមកទឹកសម្បាយ៉ាងហ្នឹងអញ្ចឹងអាសន្លប់ហ្នឹងណាបាត់ស្មារតីហ្នឹងប៉ុន្តែឬក៏ដេកលងលក់ដេកលងលក់នេះគេថាដេកលក់ហ្មងមិនមែនដេកយើងបិទភ្នែកឬក៏យើងអង្គុយសងំប៉ុន្តែអារម្មណ៍របស់យើងយើងអត់ដេកទេអានឹងផ្សេងអានឹងអត់ខូចទេសម្បាយ៉ាងតែបើដេកលងលក់គឺត្រូវតែខូចអត់ទេសម្បាយ៉ាងទោះបីមួយផ្លែតក៏ដោយទោះបីមួយផ្លែតក៏ដោយហើយការដេកលងលក់ដែលមិនខូចដូចស្លាប់រំលឹកហើយថាគឺដេកអង្គុយអង្គុយឲ្យបាតរបស់យើងនេះគឺទៅជាប់នឹងការ៉ូឬអីទៅមានន័យថាជៀសវាងក្នុងការដើរខ្យល់ដែលយើងអត់ដឹងខ្លួនផោមអញ្ចឹងណាអត់ដឹងខ្លួនអានឹងដេករបៀបនេះទោះបីជាមីដេកលក់1ម៉ោងក៏ដោយ2ម៉ោងក៏ដោយអត់ខូចទេទឹកសម្បាយ៉ាងអត់ខូចទេឲ្យតែដេកអញ្ចឹងណាដេកទម្រង់អង្គុយអញ្ចឹងហោផ្អែកប៉ុន្តែធ្វើម៉េចឲ្យបាតរបស់យើងនេះគឺវិចិត្រកុំឲ្យចេញហើយដើម្បីពីព្រោះកាលណាយើងដេកទៅវាស្ងប់អារម្មណ៍ទៅយើងវាអត់ចាប់អារម្មណ៍ទេអញ្ចឹងកាលណាយើងអង្គុយរបៀបនេះធានាថាដូចជាមិនងាយទេមិនងាយជួបបញ្ហាហ្នឹងចា៎យើងមើលនបីលោកណែនាំណានបីណែនាំដោយសារអីអ្នកខ្លះគាត់ដេកផ្អៀងដែរអីចឹងនបីណែនាំនៅហាទេមួយនេះអាល័យនោះវាកឧស្សាហីឃើញទេ faman na ma falyatawadda នបីថាភ្នែកនេះវាជាចំណងរបស់ផ្លូវបន្ទោបងបុគ្គលណាឲ្យបានដេកលងលក់សូមឲ្យគាត់យកទៅសម្រាប់យ៉ាងឃើញទេព្រោះអាហ្នឹងកាលណាភ្នែកបេភ្នែកវាបិទជួនកាលគាត់ទៅដោយមិនជម្រាបយើងទេដល់អញ្ចឹងគាត់ថាតែកាលណាដេកលក់ត្រូវយកទៅសម្ប័យយ៉ាងលើកលែងតែករណីដេកមិនលក់ទេដែលយើងដឹងអារម្មណ៍របស់យើងអានឹងអត់ខុយទៅសម្ប័យយ៉ាងហេតុផលដែលថាកាលណាយើងអង្គុយអញ្ចឹងដេកលក់ក៏ដោយក៏អត់ខុយទៅសម្ប័យយ៉ាងនោះគឺទង្វើរបស់សាវ័ននប៊ីយើងអត់ទុនសុលសាឡាំដោយដែលលិនធ្លាប់បានរំលឹកម្ដងហើយថាមានពេលមួយនៅសាវ័នរបស់នប៊ីសម្ប័យយ៉ាងមិនគ្រប់ហើយជាមួយនប៊ីរងចាំសម្ប័យយ៉ាងអ៊ីសាទៀតព្រោះសាវ័នអត់មកផ្ទះទេរងចាំសូត្រកូរ៉ានរីកៀតហើយរងចាំសម្បាយ៉ាងអ៊ីសាទៀតប៉ុន្តែវាចិត្តដល់មកទូអ៊ីសាស្រាប់ពេលនបីយើងមានភ្ញៀវដល់មានភ្ញៀវមកលោកចេញទៅដើម្បីជួបភ្ញៀវ
ហើយគ្មានអ្នកណាមួយអាចសម្រេចយ៉ាងធ្វើអ៊ីម៉ាមក្រៅពីនប៊ីទេកាលណានប៊ីលោកមានវត្តមានចេះសាវត្តជាអង្គុយចាំរហូតដល់ងក់ក្បាលងក់នឹងងុយមិនមែនងក់អីងក់ងុយងាកទៅនេះទៅងាកទៅនេះទៅចឹងងុយដេកពេកយប់យូរណាដល់ពេលនប៊ីចប់វាភ្ញៀវហើយលោកក៏មកធ្វើអ៊ីម៉ាមវិញហើយសាវត្តទាំងអស់ឡើងសម្រេចយ៉ាងដោយអត់យកទៅសម្រេចយ៉ាងទៀតទេចឹងបង្ហាញកាលណាងរបៀបនេះទោះបីងក់ក៏ដោយក៏មិនខូចទឹកសម្រេចយ៉ាងដែរប្រសិនបើខូចសាវត្តនប៊ីប្រកាសជាយកទឹកសម្រេចយ៉ាងហើយប៉ុន្តែអត់ខូចទេអញ្ចឹងនេះគឺជាចំណុចដែលតកតងនឹងការលងលក់បាត់ស្មារតីនាំឲ្យខូចនាំឲ្យខូចទឹកសម្រេចយ៉ាងព្រោះប្រសិនបើមិនបាត់ស្មារតីទេគឺមិនខូចទឹកសម្រេចយ៉ាងទេប្រការទី4ដែលនាំឲ្យខូចទឹកសម្រេចយ៉ាងគឺការប៉ះផ្ទាល់ទៅលើកេរខ្មាស់មនុស្សដោយយោងទៅលើហាឌីសដែលនាំមកដោយបសរ៉ះប៊ីនទីអ្វានប៊ីនទីសូហ្វានរ៉ាឌីយ៉ាឡោះអានហ៊ូម៉ារ៉ាឌីយ៉ាឡោះអាននាប៊ីសូសឡាមមានប្រសាសន៍ថាម៉ាន់មសាザការ៉ហូហ្វលយតវ៉ដាមានន័យថាបុគ្គលណាហើយបានប៉ះលឹងរបស់ខ្លួនគេខ្មាស់របស់គាត់ណាគឺត្រូវតែយកវុឌ្ឍប៉ះកន្លែងនេះគឺចងចាំទាំងអស់គ្នាគឺប៉ះដោយគ្មានតម្រប់មានន័យថាប៉ះផ្ទាល់ណាមិញប៉ះផ្ទាល់សាច់និងសាច់ស្បែកនឹងហើយប៉ះនោះគេកំណត់យកពោះម្រាមត្រឹមប៉ុណ្្នឹងឯងពោះម្រាមដៃហ្នឹងត្រឹកបាតដៃហ្នឹងយ៉ាងនិយាយថាបាតដៃហ្នឹងណាប៉ះផ្ទាល់នឹងគេខ្មាស់របស់ខ្លួនឯងអត់មានតម្រប់ឬក៏ប៉ះរបស់អ្នកដទៃខូចដូចគ្នាចឹងអត់មានទៅបលែងលេងបានទេអានេះខូចទឹកសម្រាប់យ៉ាងអញ្ចឹងចឹងបានយលិតចឹងយាយឡៃនេះគាត់ធម្មតាមីនឹងចៅណាស្រឡាញ់ណាពួកឲ្យចៅនៅតូចតូចហើយទម្លាប់យើងមិនដឹងយ៉ាងម៉េចបោតចមោះលេងមិនបោតទៅបោតតែហ្នឹងចៅអើយចៅបានបោតតែចង់ស្លាប់ក៏មានដែរដល់ចឹងវាខូចទឹកសម្រាប់យ៉ាងចឹងហ្នឹងមែនទេវាអាចខូចទឹកសម្រាប់យ៉ាងដោយសារអូតែបើសិនជាតម្រប់អត់ទេមីណាអត់មានអត់អីទេមានតម្រប់ណាមានន័យថាបើសិនជាប៉ះបាតដៃហ្នឹងវាអត់អីទេខ្នងដៃខ្នងអីណាអានឹងវាអត់ខូចទេទឹកសម្រាប់យ៉ាងរបស់យើងមែនទេកន្លែងនេះអញ្ចឹងមានការលើកឡើងរបស់អ៊ូឡាម៉ាដែលលើកឡើងនៅហាឌីសមួយចំនួនដែលឡានសុំលើកយកនេះដោយហាឌីសទី1នេះបាននិយាយអញ្ចឹងហោនៅក្នុងហាឌីសមួយទៀតថាវត្តម្នាក់ថាយ៉ារ៉ូស៊ូលឡោះពេលគាត់យកទឹកសម្រាប់យ៉ាងហើយគាត់ទៅប៉ះគេខ្មាស់របស់គាត់ហាឌីសមួយទៀតណានប៊ីថាអានឹងក៏សាច់ម្ដុំរបស់អ្នកឯដែរដល់ឡើយអញ្ចឹងហាឌីសនឹងផងនឹងហាឌីសនេះផងហើយនេះនៅពីថាណាប៉ាត្រូវតែយកទៅសម្រាប់យ៉ាងដល់ហាទេមួយទៀតនៅពីថាវាក៏ជាសាច់ម្ដុំរបស់ណៃដែរអញ្ចឹងចង់សម្ដៅទៅលើយ៉ាងម៉េចហាទេទី1នៅពីថាចង់និយាយថាបើដៃក៏សាច់ម្ដុំអវយវៈណាក៏សាច់ម្ដុំរបស់អ្នកដែរអញ្ចឹងអត់ខូចទេហាទេទី1បង្ហាញថាអត់ខូចទេសម្រាប់យ៉ាងត្រង់ហ្នឹងហើយបានអ៊ូឡាម៉ាមានការខិលឡប់គ្នារវាងការប៉ះទៅលើប្រដាប់ភេទណាតើខូចទឹកសម្រាប់យ៉ាងឬក៏អត់ហាឌីសនេះបង្ហាញប្រាប់ថាអ្នកណាប៉ះត្រូវតែយកទៅសម្រាប់យ៉ាងពុទ្ធនបីប្រើចឹងមកដល់ហាឌីសមួយទៀតនបីថាវាជាសាច់ម្ដុំដែរចឹងអ៊ូឡាម៉ាបានយកហាឌីសទាំងពីរនឹងមកប្រាប់ថាប្រសិនបើប៉ះដោយចេតនាហើយមានអារម្មណ៍ផ្សេងគិតផ្សេងអានេះខូចឲ្យទៅសម្រាប់យ៉ាងតែឡើយនេះមិនណាចង់និយាយថាធម្មតាបើសិនជាកវេះទៅបោះដៃទៅវាប៉ះវាអីអានេះជារឿងមួយអាចេតនាអានេះអត់ខូចទេបន្តែកន្លែងនេះខ្ញុំឡៅទៅលើថាចេតនាហើយមានអារម្មណ៍ផ្សេងមិនថាយល់អាការនេះថាមានអារម្មណ៍ផ្សេងអានឹងខូចទៅសម្បាយអញ្ចឹងករណីនេះជាការប្រសើរហើយវាជារឿងមួយមិនមែន
វាថាងាយនឹងប៉ះទេចង់និយាយចឹងណាវាកម្រណាព្រោះតែបើសិនជាជួបដាក់អចេតនាឡើងហ្នឹងអត់ខូចទេទឹកសម្រាប់យ៉ាងរបស់យើងគាត់នេះមិនណាកុំឲ្យតែយើងប៉ះហើយយើងមានគិតអីផ្សេងអាហ្នឹងបានវាខូចទឹកសម្រាប់យ៉ាងរបស់យើងនេះគឺតកតូននឹងបញ្ហាការប៉ះប្រដាប់ភេទដែលនាំមកខូចទឹកសម្រាប់យ៉ាងប្រការទី5ការទទួលទានសាច់អូតអញ្ចឹងមកនេះការទទួលទានសាច់អូតនេះនាំមកខូចទឹកសម្រាប់យ៉ាងដែលយោងតាមហាទេសរបស់នប៊ីសាវ័តកសួរសាវ័តម្នាក់សួរនប៊ីយើងណាអតវដ្បូមិនលូហូមិលហ្គណាំកាលអ៊ីនស៊ីតាហ្វតវដ្ដាវ៉អ៊ីនស៊ីតាហ្វឡាតវដ្ដាតតវដ្ដាកាលសាវ័តសួរទៀតអតវដ្ដូមិនលូហូមិលអ៊ីបិលកាលណាំហ្វតវដ្ដាមិនលូហូមិលអ៊ីបិលចាសសាវ័តម្នាក់គាត់ឆ្ងល់ថាយ៉ារ៉ាស៊ូលឡោះតើខ្ញុំត្រូវយកទឹកសម្ភារយ៉ាងទេប្រសិនបើខ្ញុំហូបសាច់ពពែអីហ៎ណាប៊ីថាបើសិនជាណែឯងចង់យកក៏យកទៅបើណែឯងមិនចង់យកទេក៏មិនបាច់យកដែរអីហ៎ព្រោះកុំមានហូបសាច់ពពែបើយើងចង់យកទឹកសម្ភារយ៉ាងយកទៅបើអត់ក៏អត់ដែរមាននេះថាអត់ខូចទេសាបាត់សួរទៀតតើយ៉ារ៉ាស៊ូលឡោះតើលិនត្រូវយកទឹកសម្ភារយ៉ាងទេបើសិនជាលិនហូបសាច់អូតណាប៊ីថាម៉េចបាទណែឯងត្រូវយកទឹកសម្ភារយ៉ាងទៅបើណែឯងហូបសាច់អូតឃើញខុសគ្នានេះសាច់ទាំងពីរនឹងខុសគ្នាហូបសាច់ពពែតែអត់ខូចទៅសម្បាយ៉ាងហ្នឹងព្រោះពេលដែលនប៊ីប្រើថាហូបសាច់អូននឹងយកទៅសម្បាយ៉ាងមានន័យថាខូចហើយកន្លែងនេះអ៊ុលឡាម៉ាមិនអាចរកហេតុផលឃើញទេសួរថាហេតុអីហេតុផលអីបាននប៊ីហាមហូបសាច់អូនខូចទៅសម្បាយ៉ាងប៉ុន្តែមានការលើកឡើងដោយគ្មានអត់មានដលិលបង្ហាញពីនប៊ីពីអល់ឡោះជាម្ចាស់ក៏រំលឹកដែរគាត់ថាអ៊ុលឡាម៉ាគាត់លើកឡើងណាហេតុផលអាចជាសាច់អូននេះក្តៅណាស់ហើយមែនសាច់អូនគឺក្តៅពិតប្រាកដហូបសាច់អូតគឺក្តៅក្តៅណាស់ហោដល់ក្តៅទៅនឹងវារៀងផ្សេងដោយសារអញ្ចឹងបានគេហាអញ្ចឹងយើងយកត្រឹមតែអនុវត្តតាមអ្វីដែលនប៊ីថាបើហូបសាច់អូតគឺខូចទៅសម្បាយ៉ាងយើងកាន់យកប៉ុណ្្នឹងឯងចំណុចនេះมันអាចថារេអញ្ចឹងបើហូបសាច់អូតធំជើង4ខូចទៅសម្បាយ៉ាងយើងហូបសាច់គោសាច់ក្របីសេះខូចទៅសម្បាយ៉ាងដែរអត់ទេអត់អាចមកគិតចឹងទេណាមិញណាព្រោះដោយសារតែឡឡមានបង្ហាញរឿងគោកំបីឬក៏សេះហូបតនាំខូចសាច់ខូចទឹកសម្បាយ៉ាងអត់មានទេមានតែរឿងសត្វអូតតែមួយគត់មានតែសត្វអូតតែមួយគត់រហូតដល់ហ្នឹងនឹងមានបញ្ជាក់បន្ថែមសាវ័ននឹងក៏សួរប្រតិថាយ៉ារ៉ាស៊ូលឡោះបើអញ្ចឹងលិនសម្បាយ៉ាងនៅក្រោលពពែបានអត់ណាប៊ីថាបានចុះបើសិនជាលិនសម្បាយ៉ាងនៅក្រោលសត្វអូនតាបានអត់ថាអត់បានទេហ្នឹងមានបន្តទៅទៀតប៉ុនចំណុចនេះដោយសារយើងលើកយករឿងតែទឹកសម្បាយ៉ាងចឹងគ្រាន់តែក្រោលសត្វពពែក៏វាមាននោមមានអីនៅនឹងសត្វអូតក៏វានោមនៅនឹងហេតុអីបាននប៊ីហាឡលអាសត្វពពែដាក់មិនសម្រាប់យ៉ាងអត់សាក់សាច់សត្វអូតនេះជាផុសតាចឹងគ្មានអ្នកណាមួយរួមមូលហេតុឃើញទេអត់មានបញ្ជាក់ទេប៉ុន្តែគ្រាន់តែអ៊ុលឡាម៉ាខ្លះបកស្រាយថាតើតើនឹងក្រោលណាថាកន្លែងដែលអ៊ីប្លីសនៅច្រើនជាងកន្លែងពពែអានឹងគាត់វាអត់មានផុសតាគ្រាន់តែយើងលើកយកមកបញ្យលថាអ៊ុលឡាម៉ាគាត់បកស្រាយអញ្ចឹងហេតុផលអញ្ចឹងអញ្ចឹងនេះគឺជាចំណុចខ្លះឬក៏ផុសតាងខ្លះយើងត្រឹមតែអនុវត្តតាមដោយអត់ដឹងមូលហេតុរបស់វារមូលហេតុអត់ឃើញទេអញ្ចឹងយើងស្ងប់អារម្មណ៍ត្រឹមអ្វីដែលមានផុសតាងថាហូបសាច់អូតគឺខូចទៅសម្បាយ៉ាងគឺជារឿងពិតព្រោះនបីយើងមូហាំម៉ាត់សុសឡាមលោកបានបញ្ជាក់ប្រាប់ទី6នាំឲ្យខូចទៅសម្បាយ៉ាងការលាចេញពីសាសនាអ៊ីស្លាមមានន័យថាមរតាត់នៅអ៊ីស្លាមសុកសុកយកទៅសម្បាយ៉ាងហើយស្រាប់ពីក៏ថាងក៏បោះបង់សាសនាអ៊ីស្លាមជុំដៅខូចហ่าអ៊ីស្លាមខូចទៅហើយតម្រាំទឹកសម្រាប់យ៉ាងវាខូចបាត់ទៅហើយណានេះគឺខូចហ្មង
ដោយសារអីយោងតាមប្រសាសន៍របស់នប៊ីដល់អល់ឡោះជាម្ចាស់បានរំលឹកថាបិស្មិលឡាហ៍រ៉ហ្មានឡរ៉ហ៊ីមបមៃយ៉ាក់ហ្វុរប៊ីលអ៊ីម៉ានីហ្វកតហាប៊ីតអាម៉ាលូហូមានន័យថាម៉េចមានន័យថាបុគ្គលណាហើយដែលគាត់ហើយបុគ្គលណាដែលប្រឆាំងនឹងគោលជំនឿចំពោះអល់ឡោះជាម្ចាស់នោះគឺពិតប្រាកដណាស់ទង្វើល្អរបស់គេទាំងអស់ត្រូវបានលុបចោលហើយចឹងធម្មតាកាលណាគាត់ប្រឆាំងនឹងគោលជំនឿមានន័យថាគាត់បោះបង់សាសនាអ៊ីស្លាមហ៎ចឹងអានឹងខូចហើយណែទឹកសម្រាប់យ៉ាងរបស់គាត់គឺអត់នៅបានទេដល់នេះមិនចឹងមួយចំណុចនេះមិនមានការខិលលាក់គ្នាទេតើតើនៅបញ្ហាការខូចទៅ